មនុស្សយ៉ាងហោចណាស់23នាក់បានរងរបួសក្នុងហេតុការណ៍អគិភ័យបានឆាបឆេះកន្ត្រកវិលនៅកន្លែងកំសាន្តនៅភូមិខាងកើតប្រទេសអាល្លឺម៉ង់នេះបើយោងតាមការចេញផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AP នៅថ្ងៃទី19ខែសីហាឆ្នាំ2024ភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាជុំវិញករណីនេះប៉ូលីសបាននិដឹងថាហេតុការណ៍នេះបានកើតឡើងនៅក្នុងពិធីបុណ្យតន្ត្រី Highfield នៅក្បែរបឹងស្ទូម Thaler នៅជិតទីក្រុង Leipzig ភាគខាងកើតប្រទេសអាល្លឺម៉ង់ដោយភ្លើងបានផ្ដើមឆេះនៅក្នុងកន្ត្រកមួយហើយបន្ទាប់មកបានរាលដាលដល់កន្ត្រកទី2មនុស្ស55នាក់បានរងរបួសក្នុងនោះ4នាក់បានរបួសដោយសាររលាកភ្លើងនិងម្នាក់ទៀតរងរបួសដោយសារកន្ត្រករលំជាមួយគ្នានេះក៏មានមន្ត្រីប៉ូលីសយ៉ាងហោចណាស់4នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបន្ទាប់ពីបានស្រូបផ្សែងពីភ្លើងដែលបានឆាបឆេះនេះចំណែកចំនួនពិតប្រាកដនៃអ្នកស្លាប់និងរបួសមិនត្រូវបានឲ្យដឹងជាក់លាក់នៅឡើយនោះទេខណៈដែលអ្នកគ្រប់គ្រងកន្ត្រកវល់បានឲ្យដឹងថាគ្មានអ្នកដំណើរណាម្នាក់អង្គុយនៅក្នុងកន្ត្រកដែលភ្លើងបានឆេះនោះទេប៉ូលីសកំពុងតែស៊ើបអង្កេតពីមូលហេតុនៃការឆេះនេះនិងមិនទាន់អាចផ្ដល់ព័ត៌មានជាក់លាក់ណាមួយអំពីស្ថានភាពអ្នករងរបួសដូចគ្នា